តាហេហេហេបាទភ្ញាក់អត់មកអត់ភ្ញាក់ទៅភ្ញាក់ហងតែអត់នេះមានបន្ទោសង្ស័យច្រើនខ្លាំងមែនតើថាខ្ញុំបាត់4ខែតាណាចំតាស៊ីនតាណាខាងឃើញមកយូរភ្លេចមុខថ្ងៃបងតាណាខ្ញុំទឹកបងខ្លាំងណាស់ហើយមានអាអ្នក comment ថាអូយនឹកខ្លាំងណាស់ប្តីចំប្រពន្ធតាំងការមានអារម្មណ៍ថាខ្ញុំបាត់ទៅ4ខែមកវិញខ្ញុំការប្រពន្ធបានច្រើនមកផ្លូនកន្លះភូមិអញ្ចឹងណាអញ្ចឹងក៏អញ្ចឹងប្រពន្ធប្រពន្ធប្តីក៏ប្តីដែរបងស្រីអូនអញ្ចឹងតែថ្ងៃនេះមកចាំដល់ម្លឹងអ្នកនេះដឹងថាខ្ញុំ still Cinderella នឹងត្រឡប់មកវិញដើម្បីត្រឡប់ទីក្រុងកាប់តាជំនំដែរព្រោះថាវាអត់អាចដូចមុនកាលមុនខ្ញុំមានអាសាផុសហើយខ្ញុំអាសា stream ច្រើនតិចតែឥឡូវហ្នឹងខ្ញុំអត់សូវមានពេលដូចកាលពីមុនទេក៏ប៉ុន្តែខ្ញុំនឹងតែព្យាយាមដក clear ដើម្បីរកពេលវេលាផលិតមាតិកាឲ្យអ្នកទាំងអស់គ្នាមើលបើមិនបាន stream ទេក៏បានលេចមុខក្នុង TikTok ដើម្បីលងអ្នកទាំងអស់គ្នាដែរក៏ប៉ុន្តែបើសិនមកសួរខ្ញុំថាបងអា4ខែហ្នឹងមកឯងតាណាខ្លះមិនមកឯងឈប់ stream មកឯងបាត់មុខឆឹងបើមានបញ្ហាអីមែនមកឯងរត់ភៀសខ្លួនទៅណាមែនអីអីអីមែនគេតាមចាប់អីមែនអត់ទេខ្ញុំមិនមែនអ្នកឧក្រិដ្ឋកម្មគេតាមចាប់អីទេក៏ប៉ុន្តែមូលហេតុធំហ្មងគឺការងារអ្នកនរគ្នាដូចអ្នកនរគ្នាបានដឹងអញ្ចឹង4ខែកន្លងមកនេះប្រទេសជាតិយើងរៀងមានភាពចលាចលច្រើនអញ្ចឹងទៅធ្វើការងារខ្ញុំវាមកមានយ៉ាងរៀងច្រើនដែរដោយសារអ្នកនរគ្នាដឹងខ្ញុំធ្វើការឲ្យក្រសួងវេទមន្តអញ្ចឹងទៅនៅពេលដែលវាមានភាពចលាចលអញ្ចឹងមេគាត់ហៅចុះបេសកកម្មមានច្រើនតិច and ពេលដែលចូលឆ្នាំចិនហ្នឹងក៏ខ្ញុំ level ដែរបាទខ្ញុំ level ចាក់ប៉ាវគេរៀងច្រើនដែរអញ្ចឹងទៅវា level ចុះចុះចុះគ្នាបន្ថយនិយាយមែនតើវាដូចខ្ញុំធ្វើការងារមានយ៉ាក់មួយដល់ថ្នាក់ខ្ញុំបាច់ខ្លួនចេញពីសង្គមហ្មងគឺថាពីមនុស្សលោកតែម្ដងដូចខ្ញុំចូលខ្ញុំទៅត្រាស់ដឹងអញ្ចឹងនិយាយទៅខ្ញុំដូចខាងចែងហើយមួយរយៈក្រោយហ្នឹងគឺដំណើរឆ្ពោះទៅកាន់ទិសខាងលិចសុទ្ធសាធតែម្ដង រកពេលដក clear រកពេលវេលាខ្លួនឯងហើយពេលខ្លះរកតែពេលដេកគ្មានមួយថ្ងៃខ្ញុំដេកបានតែ2 3ម៉ោងខ្ញុំទៅធ្វើការតវាមមាញឹកដល់ថ្នាក់ហ្នឹងអ្នកនរគ្នាហើយខ្ញុំផ្ទាល់ក៏អត់រំពឹងថាវានឹងមមាញឹកដល់ថ្នាក់ហ្នឹងដែលស្វែងខ្ញុំអត់បានប្រាប់ announcement ឲ្យអ្នកនរគ្នាដឹងទុកជាមុនសុកសុកវាភៀសខ្លួនបាត់ទៅហ្មងតែសំទោសអ្នកនរគ្នាដែលគាត់មិនតឹងរងចាំឬក៏គាត់បារម្ភពីខ្ញុំអីខ្ញុំអត់អីទេឥឡូវហ្នឹងគឺខ្ញុំលែងអីហើយគ្រាន់តែថាកាលពីមុនខ្ញុំ level ហើយបើខ្ញុំអត់ level ទេគឺខ្ញុំហត់ខ្ញុំដេកសុទ្ធសាធហ្មងពេលដែលខ្ញុំទៅនេះគឺខ្ញុំយកពេលហ្នឹងទៅសងការដេករបស់ខ្ញុំវិញចឹងទៅធ្វើឲ្យខ្ញុំអត់មានកម្លាំងនៅក្នុងការធ្វើអីផ្សេងអីដែលខ្ញុំ enjoy hobby ខ្ញុំដូចជា streaming ការផលិតមាតិកាអីដែលខ្ញុំស្រឡាញ់ហ្នឹងខ្ញុំអត់មានពេលខ្ញុំអត់មានកម្លាំងចិត្តនៅក្នុងការធ្វើវាដោយសារតែមូលហេតុបែបហ្នឹងតែឥឡូវខ្ញុំអាចដកខ្លួនមកវិញបានហើយអញ្ចឹងជីវិតខ្ញុំវាត្រឡប់មកភាពធម្មតារបស់វាម្ដងតិចម្ដងតិចវាសឹមសឹមអញ្ចឹងណាទៅទៅខ្ញុំអាចមានពេលដក clear ដើម្បីថតវីដេអូឲ្យអ្នកនាងមើលលេងឲ្យភ្លេចមុខដល់សង្ហាមួយនេះបាទបាទនៅទទួលការពន្ធថែមធម្មតាបាទ editor កាត់ចេញ។